Okay, everyone, welcome again. Today we study the topic that talk about the library and its advantage. Khả năng dương một bọt slide và thêm bọt mũi đây mình chụp nói chương thá the library and its advantage chụp lại khoai mất bạn lái nâng ảnh thạcประโยชน์ របស់វា Now the next para its which is possessive adjective it មានអក្សរ s it ហ្នឹងគឺជារបស់ library ញ៉េគឺថាបានអាឡ័យហើយនឹងអត្ថប្រយោជន៍ណា the library and its advantage okay before we study ណា the whole topic we have to know and we have to study word and phrases to understand the whole topic what they talk about so let's start to study word and phrases together so the first word is blessing blessing noun poor chay modern world modern world ពិភពលោកណាសម័យទំនើបណា modern world in this age យើងគាត់ថាយុគសម័យណា literature noun អក្សរសិល្ប៍ណាអក្សរសាស្ត្រអក្សរសិល្ប៍ណា noun ណា afford ណាថ្នាក់ពាក្យវាជា TV ណាជា transitive verb យើងប្រើថាមានលទ្ធភាពណា afford ឬក៏អាចណាអាចធ្វើអ្វីមួយបាននេះ afford price ណា price ជាពាក្យនាមតម្លៃណា edition ជាពាក្យនាមណាការបោះពុម្ពផ្សាយណា edition ហ្នឹង crave ណា crave TV យើងប្រើចង់បានឬក៏ប្រាថ្នាណាប្រាថ្នាចង់បានណា crave ណា crave satisfy ណា TV ដែរណា transitive verb យើងប្រើថាបំពេញចិត្តណាdoubt ណា doubt ថ្នាក់ពាក្យជា transitive verb ណាយើងប្រើថាមន្ទិលឬក៏សង្ស័យណា doubt ណា wisely ហ្នឹងមកពាក្យថា wise វាជា adverb ណាអញ្ចឹង adverb នេះវាคล้ายមកពី adjective ណាយើងប្រើថាណាដោយប្រាជ្ញាណាដោយមានបញ្ញាណា wise ណា wisely មកពាក្យថា wise ណា educational វាคล้ายមកពីពាក្យថា education ណា it connected the word education អញ្ចឹង the word educational come from the word education ញ៉េវាคล้ายមកពីថា educational យើងប្រើថានៃការអប់រំ education យើងប្រើថាការអប់រំអញ្ចឹងវាមួយជាពាក្យនាមមួយជាពាក្យគុណនាម education ថ្នាក់ពាក្យជានាមណាការអប់រំក៏ពាក្យ educational ថ្នាក់ពាក្យជាគុណនាមវិញអញ្ចឹងយើងចាំណាគុណនាមយើងប្រើពីខាងមុខនាមជានិច្ចណា yes to encourage ណា to encourage ថ្នាក់ពាក្យជា transitive verb យើងប្រើថាដើម្បីលើកទឹកចិត្តណា habit of ទម្លាប់ណានៃការធ្វើអ្វីមួយណា habit of reading book early night ណាទម្លាប់នៃការអានសៀវភៅពីព្រលប់ណា habit of ណា reading book ណា habit of ណា running ណាទម្លាប់នៃការរត់អញ្ចឹង habit of ហ្នឹងណាយើងប្រើថាទម្លាប់នៃការធ្វើអ្វីមួយណាអញ្ចឹងកិរិយាសព្ទដែលប្រើពីខាងក្រោយ preposition យើងត្រូវថែម ing ណាអូខេយើងមកទៀត most of ភាគច្រើនជាណា most of student are good ណាសិស្សភាគច្រើនគឺជាសិស្សដែលល្អណា most of people are nice ណាមនុស្សភាគច្រើនគឺជាមនុស្សដែលល្អស្អាតណាអញ្ចឹង most of ហ្នឹងយើងប្រើភាគច្រើននៃឬក៏ភាគច្រើនជា okay one more novel reader ណា novel reader ឃើញទេយើងប្រើថាអ្នកអានរឿងប្រឡោមលោកណា novel reader harm ថ្នាក់ពាក្យជានាមណាយើងប្រើថាអន្តរាយណាឬក៏វិនាសឬក៏ផលប៉ះពាល់ណាយើងប្រើបានច្រើនប្រភេទនៃវាណា harm sound fiction sound សំឡេងណា fiction ណាអញ្ចឹង
lom lúc bài sầm lên nhé phật sẽ nắm ta bài tha này rương tiền sầm bài đó chẳng dân son phật sẽ những bài tha lom lúc bài sầm lên nhé amusement đặc biệt là niềm đấy ca lên cầm san á yes min là sao ai chẳng dân bài tha mặt số bài nữa min mới tiết min ở thằng này nữa nó thấy dân bài tha mặt số bài min human nature yang berada thom chết nè rồi bom luôn human nó lực lớn human nature thom chết bom lớn đó okay now our word and phrases come to the end so we move to study the whole paragraph writing together so all of you come to study and to understand the sentence into Khmer language from English language to Khmer language. To write the good essay or paragraph, you have to understand. What is the title? Let's talk about. Before we write good paragraph, we have to know the title. What they want you to understand. What the author want you to understand about the title, and then you try to find the argument or find the main idea. After you find main idea, you have to try to to find more the supporting detail or supporting sentence. Okay, now we translate into Khmer language one by one together. So the first sentence is library are indeed a blessing in the modern world. Library libraries យើងលុបអក្សរ y ថែម ies បានន័យថានាមហ្នឹងគឺជានាមដែលពហុវចនៈណាវាខ្លាយមកពីនាមឯវចនៈយើងបដូរវាទៅជាណាបដូរអក្សរ y ទៅជា ies អញ្ចឹងនាមទាំងឡាយណាដែលបញ្ចប់ទៅដោយណាព្យញ្ជនៈបូកឲ្យ y ដើម្បីធ្វើឲ្យវាខ្លាយទៅជាពហុវចនៈយើងត្រូវថែមណាយើងលុបអក្សរ y ថែម ies ណាគេតែយើងមើល libraries are indeed a blessing in the modern world ណាបណ្ណាល័យណាគឺពិតជាពរជ័យមួយនៅក្នុងពិភពលោកណាសម័យទំនើប yes modern world សម័យទំនើបពិភពលោកសម័យទំនើបណាសម័យបច្ចុប្បន្នហ្នឹងទំនើបទេ books even in this age are cheap literature ណា literature even សំបីតែណាសៀនណាអញ្ចឹងសភៅជាច្រើនណាសំបីតែស្ថិតនៅក្នុងណាអក្សរសិល្ប៍ដែលមានតម្លៃណាដែលមានតម្លៃមិនសូវថ្លៃក៏ដោយណាអញ្ចឹងសម័យហ្នឹងគឺជាយុគសម័យណាសំបីតែយុគសម័យនៅក្នុងណាកាលដែលអក្សរសិល្ប៍ហ្នឹងមិនសូវមានតម្លៃអញ្ចឹងណាសៀវភៅហ្នឹងគឺមិនសូវមានណាដែលសម្បូរលុយទិញសុទ្ធតែជាអ្នកដែលក្រក៏ដែល cost ណា book even in this age of cheap literature cost money ណា cost money បានន័យថាណាយើងចំណាយប្រាក់ទិញណាដែលមានតម្លៃមិនសូវថ្លៃ and there are many poor people who cannot afford even the price of cheap edition ឃើញទេអញ្ចឹងនៅយុគសម័យហ្នឹងណាអក្សរសិល្ប៍មិនសូវមានតម្លៃណាហើយណាមានប្រជាជនដែលក្រីក្រជាច្រើនណា many poor people មិនអាចណាមិនអាចមានលទ្ធភាពណាទិញសៀវភៅណាដែលបោះពុំថ្មីសំបីតែសៀវភៅហ្នឹងមានតម្លៃថោកក៏ដោយណាក៏គាត់អត់មានលុយទិញដែរអញ្ចឹងគាត់ត្រូវតែទៅស្វែងរកបណ្ណាល័យដើម្បីអានវាណាthey can read and they crave for knowledge ឃើញទេពួកគេអាចអានហើយពួកគេហ្នឹងណាចង់បានណាប្រាថ្នាចង់បាននោះចំណេះដឹង but they cannot satisfy their thirst ប៉ុន្តែពួកគាត់ទាំងអស់នៅតែមិនអាចណាបំពេញនៅចំណង់របស់ពួកគេបានឃើញទេ thirst ហ្នឹងមកវាថា thirsty ណាសិស្សហ្នឹងប្រហែលចំណង់ចង់បានណាbecause they cannot afford a book ដោយសារតែពួកគាត់ទាំងអស់ហ្នឹងមិនអាចមានលទ្ធភាពទិញសំបីតែសៀវភៅមួយ yes it is for such people that libraries are more useful
it is it ហ្នឹងវាគឺជាណា it ដល់សំដៅទៅសិភៅហ្នឹងណាអញ្ចឹងសិភៅទាំងអស់ហ្នឹងហើយវាគឺណាមានសារៈប្រយោជន៍ណាយ៉ាងច្រើនណាសម្រាប់ណាមនុស្សមួយចំនួនណាអញ្ចឹងសិភៅវាមានសារៈប្រយោជន៍ណាសម្រាប់មនុស្សមួយចំនួនណា There is no doubt that library are a great blessing and when the book wisely selected there is no doubt អញ្ចឹងពាក្យនេះវាមានណា no នៅពីខាងមុខណាយាអញ្ចឹង doubt ហ្នឹងវាអត់អាចคล้ายទៅជាកិរិយាសព្ទបានទៀតទេណាវាคล้ายមកជានាមណា Yeah there is no doubt that libraries are a great blessing when the book wisely selected selected ហ្នឹងវាគឺជាថ្នាក់ពាក្យណាកិរិយាសព្ទជា past simple ហើយណាវាคล้ายមកជា past simple ហើយវាជាអតីតកាលហើយណាយើងប្រែមកខាងដើមគឺថាណាគ្មានការសង្ស័យទេណាយ៉ាដែលថាបណ្ណាល័យច្រើនហ្នឹងណាវាគឺជាណាយ៉ាគឺជាពរជ័យដ៏អស្ចារ្យណានៅពេលដែលសៀវភៅដ៏ល្អត្រូវបានយើងជ្រើសរើសយកមកអានអញ្ចឹងបានន័យថាវាគ្មានការសង្ស័យណាយើងកុំសង្ស័យថាបណ្ណាល័យហ្នឹងវាគឺជាណាកន្លែងដែលមានណាពរជ័យដ៏អស្ចារ្យអីណាអញ្ចឹងនៅពេលដែលយើងត្រូវបានសៀវភៅហ្នឹងជាច្រើនហ្នឹងយើងជ្រើសរើសយកទៅមកអានណាអញ្ចឹងបណ្ណាល័យនេះវាគឺជាកន្លែងដែលឃ្លាំងទុកសៀវភៅ They have a great educational value ចឹងនៅកន្លែងនេះប្រយោគហ្នឹងវាមានខាម៉ាចំនួនណា3ណា3យើងមើល They have a great value ណា educational value អញ្ចឹង value នៅទីនេះវាថ្នាក់ពាក្យជានាមណា educational វាជាគុណនាមហើយយើងប្រែមក They have a great ណា educational value ពួកគាត់ឬក៏ពួកគេទាំងអស់ណាមានការអប់រំមានតម្លៃនៃការអប់រំដ៏អស្ចារ្យមួយញ៉េពួកគេទាំងអស់នោះជាណាគេពួកគេហ្នឹងគឺជាសិភៅណាយ៉ាណាខាងដើមគេថា There is no doubt that library are great blessing ណាគេថាគ្មានការសង្ស័យណាកុំគិតថាណាបណ្ណាល័យហ្នឹងគឺជាណាពរជ័យដ៏អស្ចារ្យអីណាចាអញ្ចឹង They have a great ហ្នឹង They ហ្នឹងគឺជាសិភៅហ្នឹងដែលមានតម្លៃនៃការអប់រំដ៏អស្ចារ្យ And you done much to encourage the habits of reading among the reading classes and how do much to encourage ណាចាហើយណាពួកយើងត្រូវតែណាជំរុញណាការអានហ្នឹងឲ្យកាន់ការអានណានៅក្នុងថ្នាក់ហ្នឹងឲ្យកាន់តែប្រសើរឡើងណាឬក៏ខ្លាំងឡើងញ៉េអញ្ចឹងយើងនាំគ្នាជំរុញតម្លៃនៃការអានណាលើកទឹកចិត្តទៅដល់ណាទម្លាប់ណានៅក្នុងសិស្សនៅក្នុងថ្នាក់ដែលគាត់នឹងខិតខំអានណាអញ្ចឹងយើងជំរុញលើកទឹកចិត្តបន្ថែមណាជំរុញពួកគាត់ឲ្យខិតខំអានណាឲ្យមានទម្លាប់ណាខិតខំអានសៀវភៅនៅក្នុងថ្នាក់ឲ្យបានច្រើនគឺនេះដែលមានតម្លៃយ៉ាងច្រើនណានៃសៀវភៅហ្នឹងOf course នៅទីនេះវាយើងចាប់ដើមបន្តថ្មីណាយើងដាក់ខាម៉ាមួយ Of course most of the book are novel ណា and most of the people are novel reader ជាការពិតណាយើងប្រែថាជាការពិតណាសៀវភៅភាគច្រើនគឺជារឿងប្រឡំលោកហើយណាមនុស្សភាគច្រើនគឺជាអ្នកអានរឿងប្រឡំលោកញ៉េយ៉ាអញ្ចឹង most of ហ្នឹងយើងប្រែបាន2ណាសៀវភៅភាគច្រើនហើយនឹងមនុស្សភាគច្រើនណា but there is no much harm in this ញ៉េ it as the reading of sound fiction is not only a source of amusement and pleasure ប្រយោគហ្នឹងវាវែងយើងណាយ៉ាយើងប្រើនៅកន្លែងណាដែលមានដាក់ comma យើងប្រើវាសិនអញ្ចឹងយើងកាត់វាជា clear ណាគេយើងមើលគេថា but there is not much harm in this ណាការអានទាំងអស់នេះវាមិនធ្វើឲ្យមានការប៉ះពាល់ណាទៅដល់
អ្វីនោះទេណាចាដូចជាណាសំឡេងណាដូចជាការអានណាសំឡេងនៃរឿងប្រឡំលោកអញ្ចឹងគេហៅថាប្រឡំលោកបែបសំឡេងណាចាវាអត់មានការប៉ះពាល់ទេ It's not only a source of amusement and pleasure It's not only ណា clear ហ្នឹងវាគូណាវាគេហៅថា pair correlative conjunction but only ណា yeah not only but also ណាយើងប្រែមកគឺថាណាវាមិនត្រឹមតែជាប្រភពធនធាននៃណាការកំសាន្តតែប៉ុណ្ណោះទេណាហើយនឹងការរីករាយតែប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងណាជាមធ្យោបាយណាដែលពង្រីកនៅចិត្តគំនិតរបស់ម្នាក់ណារបស់យើងម្នាក់ណាហើយនឹងណាផ្ដល់ឲ្យយើងសិក្សាបន្ថែមណាផ្នែកជីវិតហើយនឹងណាធម្មជាតិរបស់មនុស្សលោកឃើញទេបានន័យថាការអានរឿងប្រឡំលោកនានាហ្នឹងវាធ្វើឲ្យយើងមានការសប្បាយណារីករាយណាវាមិនត្រឹមតែឲ្យយើងសប្បាយរីករាយវាថែមទាំងជាប្រភពណាដែលផ្ដល់ឲ្យណាចិត្តរបស់យើងហ្នឹងរីករាយសប្បាយហើយធ្វើឲ្យយើងនឹងស្វែងយល់អំពីណាអំពីជីវិតយើងហើយនឹងណាធម្មជាតិរបស់មនុស្សលោកកាន់តែប្រសើរឡើងណាអញ្ចឹងប្រយោគហ្នឹងរឿងវែងណាយើងពេលយើងបកប្រែយើងបកទៅតាមណាkhamaហ្នឹងយើងប្រើថា clear ថ្មយើងប្រើ clear អញ្ចឹងយើងបកមក clear ម្ដងមក Well now our writing paragraph come to the end so ណា we will see each other next video I try to find the more topic okay yeah thank you goodbye